កាមេរ៉ាមែនខ្ញុំណាគ្នាគ្នា បាទសួស្តីអ្នកគ្នាធ្វើគេ ឥឡូវមកសឹកមកមកមក OK នេះបាទអ្នកស្គាល់សងនេះគឺជាបុតបេឡាវាបាទ បាទ personal cameraman របស់ខ្ញុំបាទ appreciate appreciate ពិតអញ្ចឹងថ្ងៃនេះបើធ្វើឲ្យឯងសោចមួយ50000រៀល តែគេមើលលេសើចចាំមកធ្វើម៉េចអឺ អកន្លែងកំ pl ែអត់ឃើញ អឺបែប សោចតែខ្លួនឯង មានអ្នកសាពីមួយអ្នកសាពីហ្នឹងគាត់សម្ភាសពីលពូមួយហ្នឹងអញ្ចឹងណាធ្វើចេះសួរលេពូបាទអឺនៅកន្លែងផ្ទះពូហ្នឹងមានកូនជួនមកក្បាល អឺ ហើយទៅគាត់ថាមានពីរក្បាលអាក្បាលមួយបោះថ្នោតមួយទៀតបោះខៀវអាបោះថ្នោតហ្នឹងវាស៊ីស្មៅថ្ងៃអស់ប្រហែលគុំអញ្ចឹងណាគាត់ថាស៊ីអស់4គុំទៅសួរទៀតថាចុះបោះខៀវអាបោះខៀវវាស៊ី4គុំចាសើច មើលទៅឯង10000ក៏បាននៅចាំចាំមើលដល់វិញឯងម្ដងសោចវិញស្បែកខ្លែងចូលបងរៀនមួយទៅមួយអីហ៎គេហ៎ អឺ សោចបាត់ហ៎តែសោចជាងណា ហើយតែ អាតាតាតាថាមើលថាមើល អឺមើល អាមិញមិនសើអត់ទេសើ មើល style ស៊ីងអាហ្នឹងគ្នាពេលកាំងបណ្ដោយ មិនខំផងយ៉ាងកន្លែងហ្នឹងកាត់ចោល កាចោល កាត់ចោលមិនខ្លាចសោចដូចគ្នា កាតា អញនិយាយខ្លាយមួយ អូខេ និយាយមើលអានេះខ្លាយខ្ញុំហ្មង ខ្លាយ អកាត់ព្រេងនេះមួយហ្នឹងគឺមានកំសាយកំសាយនេះចូលចិត្តស៊ីចេកហ៎អញ្ចឹងថ្ងៃមួយហ្នឹងគឺកំសាយហ្នឹងឃើញកថក់ចេកហ៎បាក់មកចោលចេកចុងដល់មកស៊ីចេកអស់នេះស៊ីចេកកថក់អស់នេះហើយអ៊ំស្រីហ្នឹងគាត់ដើរមកឃើញចេកហ្នឹងគាត់បាត់ចេកអញ្ចឹងអញសួរលោកឯងថាតើអ្នកណាគេអ្នកស៊ីចេក ទៅផ្សាយហ្នឹងឯង កំសាយស៊ីចេក អឺ អស់ហើយ ហើយគេស៊ី ហើយឃ្លាវទីហើយនឹងនិយាយឲ្យដូចកំ pl ែងលីហេង ហើយហេ ពីភ្នំពេញទៅខេត្តសៀមរាបមានចម្ងាយប្រហែលគីឡូ មានចម្ងាយ383គីឡូ ខុសហើយ ម៉ាន មានជាច្រើនគីឡូ អឺយល់ សោចហ្នឹងឥឡូវមួយចុងក្រោយ តែមួយចុងក្រោយតាមួយចុងក្រោយ បើសិនជាលោកឯងអត់សោចមកវីដេអូនេះគឺអញអត់ឲ្យលុយលោកឯង អឺ ហើយសម្រាប់ជំរឿសោចអាតោះអញ្ចឹងខ្ញុំឃ្លាវទីបាទនេះគឺជា មាន ចង់ម៉េច ណាមានណា ហ៎ មានទេ បាទអញ្ចឹងពីខ្ញុំទៅបាទគឺចាប់របស់ច្បងបាទនេះគេសក់ខ្ញុំហ៎វិញមីជាតិកំប៉ុងទើបតែចេញថ្មីគេចេញ3រសជាតិនេះគឺជារសជាតិខកោគ្រឿងខាប់និងនេះរសជាតិសាច់ជ្រូកចិញ្ច្រាំហើយមួយចុងក្រោយនោះគឺម្ជូរបង្គាអញ្ចឹងមីជាតិបានធ្វើការបង្កើតមីកំប៉ុង3រសជាតិនេះទើបតែចេញថ្មីងាយស្រួលក្នុងការចម្អិនគ្រាន់ធ្វើការហែកគ្រឿងដាក់ចូលចាក់ទឹកក្តៅចូលរួចជាការស្រេចចាំរយៈពេល2ទៅ3នាទីគឺបានញ៉ាំអញ្ចឹងអ្នកគ្នាមានដឹងថាមីជាតិបានបង្កើតមីកំប៉ុងដំបូងគេបង្អស់នៅកម្ពុជាហើយផលិតឡើងដោយគុនខ្មែរ100%ចុះបងប្អូនកុំភ្លេចជួយគ្រប់គ្រងទាំងអស់គ្នាហើយបងប្អូនក៏អាចស្វែងរកទិញបានតាមទីផ្សារនានាមីជាតិស្នាដៃខ្មែររសជាតិខ្មែរ។